បាទជំរាបសួរពូមីងទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែអង្គុយលេងសម្រាប់តោះបងប្អូនទៅមើលបន្ទប់ខ្ញុំមុខបន្ទប់ខ្ញុំខ្ញុំដាំផ្កាព្រឹកឡើងស្រោចទឹកមានអារម្មណ៍ថាស្រស់ស្រាយហ្មងខ្ញុំក្រោកមក5ធ្វើការហ្នឹងហ្មងបន្ទប់ខ្ញុំប្រាប់រូបរបៀបបន្ទប់មានដែរបងបន្ទប់ត្រឹមត្រូវមានដែរតែខ្ញុំអត់ដេកវាវាធុញថប់ពេកវាថប់ពេកធ្វើខ្លួនឯងក្រៅនេះនៅចិនទី3បងប្អូនចិនទី3នៅដំបូលតបខ្ញុំសារៈរិលយប់ហ្នឹងបងប្អូនសារៈតឯងហ្នឹងបងប្អូនសាមញ្ញសាមញ្ញខ្ញុំចូលចិត្តសាមញ្ញសាមញ្ញនេះបងប្អូនទាំងជាតិខ្មែរខ្ញុំស្រឡាញ់ខ្មែរនេះលុយដោយសារស្រឡាញ់លុយខ្មែរទិញស្គូតជាបិទបងប្អូនស្គូតលុយខ្មែរតំណាងឲ្យស្រឡាញ់ខ្មែរខ្ញុំស្រឡាញ់ខ្មែរមានអីទេបងប្អូននេះខ្ញុំដាំដើមឈើដើមគុនផ្កាក៏នៅផ្កាព្រឹកឡើងខ្ញុំស្រោចទឹកមានអារម្មណ៍ថាស្រស់ស្រាយក្រោកព្រឹកឡើងរីករាយក្រោកឡើងខ្ញុំមើលផ្កានេះបងប្អូនក្រោកឡើងមើលផ្កាស្រោចទឹកស្រោចអីខ្ញុំធ្វើការធ្វើការមុខ5ហ្នឹងបងប្អូននៅភ្នំពេញនេះក៏របស់ប្រើប្រាស់តិចតួច bye bye បងប្អូនជម្រាបលា bye bye មិនតែប៉ុណ្្នឹងទេ។